សួស្តីអ្នកទាំងអស់គ្នានេះគឺជាការតេស្តសាកល្បងចិញ្ចឹមខ្យងប័ររបស់ខ្ញុំហើយការតេស្តសាកល្បងនេះគឺចាប់ផ្ដើមពីការភ្ញាស់ពងរបស់វាអញ្ចឹងឥឡូវហ្នឹងខ្យងរបស់ខ្ញុំគឺមានអាយុ14ថ្ងៃដែលស្មើនឹង2អាទិត្យអញ្ចឹងនៅក្នុងធុងស្នោនេះគឺយើងមានភាពងាយស្រួលមែនទែនគឺយើងគ្រាន់តែធ្វើការដាក់បន្លែដែលយើងសេះសល់ហ្នឹងគឺចូលទៅដើម្បីវាស៊ី ហើយបន្លែមុនមុនដែលយើងដាក់ហ្នឹងគឺវាស៊ីអស់ច្រើននេះនេះគឺជាទំហំកូនខ្យងពីអាទិត្យហើយញាស់បានច្រើនហើយមានខ្លះឲ្យធំជាងនឹងទៀតដូចជានៅក្នុងទឹកនេះហ្នឹងអាខ្លះធំធំហើយវាចង់ប្រប៉ិនចង្កឹះហើយអាចថាខ្លះធំជាងចង្កឹះទៀតហើយមើលទៅសុខភាពរបស់វាគឺល្អនៅពេលដែលយើងចិញ្ចឹមពីកូននៅពេលដែលយើងទិញពូជពីគេមកវាអាចនឹងខុសទឹក វាធ្វើឲ្យខ្យងរបស់យើងហ្នឹងមានសុខភាពអត់សូវល្អឬក៏អាចនឹងខុស pH ឬក៏វាអាចនឹងងាប់អញ្ចឹងណាអញ្ចឹងបើយើងចិញ្ចឹមតាមលក្ខណៈជាពងវិញនៅពេលដែលវាញាស់មកគឺវាបន្សាំជាមួយនឹងទឹកទាំងអស់ហ្នឹងតែម្ដងហើយមើលសុខភាពរបស់វាគឺល្អខ្លាំងមែនទែនគឺវាកំពុងតែដើរនៅក្នុងទឹកដូចមកអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនេះនៅចំនេះគឺច្រើនខ្លាំងបាទដោយសារនៅក្នុងទឹកវាពិបាក focus ទូរស័ព្ទបាទប៉ុន្តែគឺវាញាស់ច្រើនហើយពងនេះគឺខ្ញុំកេះមកតែពីរដុំទូចទេពីរដុំទូចទូចហើយវាញាស់បានប៉ុណ្ណឹងហើយសម្ោយស៊ីខ្លាយខ្លះដោយសារខ្ញុំអត់បាននៅមើលវាយើងរវល់ដែរហើយដល់បើសិនជាយើងសង្កេតឃើញវិញនេះមួយនេះដែលមើលខ្ញុំចាប់ไปមើលគឺវាធំគឺវាធំខ្លាំងនេះនេះហ្នឹងគឺទំហំប៉ុណ្ណឹងគឺទៅតែបាន2សប្តាហ៍ទេចាប់ពីថ្ងៃវាញាស់បាទចាប់ពីថ្ងៃវាញាស់អញ្ចឹងយើងប្រឡែងវាចូលទៅវិញអញ្ចឹងអឺពុកម៉ែបងប្អូនដែលគាត់ចង់សាកល្បងដាំខ្យងអូសំទោសដែលគាត់ចង់សាកល្បងធ្វើការចិញ្ចឹមខ្យងនេះគាត់អាចធ្វើការតេស្តសាកល្បងចិញ្ចឹមបាន វាល្អដែរសម្រាប់ពួកគាត់ដែលចាប់ផ្ដើមដំបូងហើយយើងធ្វើការសិក្សាពីវាសិនបាទមុននឹងយើងចាប់ផ្ដើមធ្វើការចិញ្ចឹមច្រើនណាបាទនេះបាទច្រើនអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូមួយនេះបើសិនជាចង់សាកល្បងយើងអាចសាកល្បងចាំបានហើយតម្លៃទីផ្សាររបស់វាក៏ល្អដែរវា7 8000ដែរក្នុង1គីឡូបាទចុះអរគុណ។